ឲ្យចូលបាទតុកផ្លែជើងបាទអមសិទ្ធិរបស់គ្នាចាំមានមីម៉ាយមីម៉ាយត្នៃអត់ស្រុកហ្នឹងតើបងភ្នែកតើកើចាំភ្នែកអត់មានព្រោះនេះផ្អែមបាទផ្អែមបាទតើត្រៀមមកភ្នែកហ៎តើបងភ្នែកតើកើចាំភ្នែកអត់ត្រៀម1 2 Don boy អូយខំដៃទីកោយញ៉ាំអត់នៅបាទមកសតើមួយអស់គ្នាមួយមកមកគុំក្រក់អស់ហើយថ្ងៃនេះអ្នកតពីបោះត្រាទៅវិញទៅមកបានសង្កគូស្វាមីភរិយាថ្មីណាត្រៀម1 2 3ហាចាហាចាហោសទៀតមួយទៀតចាសតាមួយអស់គ្នាមួយបបាចារីឯកងក្រមុំគាត់ថាក៏អត់សុខចិត្តទេយើងហើយកូនកន្លងមានលក់លក់អីណែបាទត្រៀមហោះ1 2 3ហោះអូហោះកន្លងដល់ហោះមួយទៀតហោះមួយទៀតអូយហោះតាមមកអស់គ្នាមកបាទហើយដល់ពេលរាប់មកទី3ចាំទៀតអ្នកនរគ្នាទៀតបាទតែម្នាក់មួយណាបាទបាទក្រុមជើងហើយចាំមកមកសុខសំណាងបាទបាទបាទត្រៀមមើលកូនស្រីអូនមើលកូនស្រីអឺដល់ខែស្រីហោះយកនេះចាំមិនបាយតាបាទតោះត្រៀមទាំងអស់គ្នាខ្ញុំប្រាប់ចំនួន3បាទត្រៀមទាំងអស់គ្នាបាទ1 2 3បាទសំទីម្នាក់1បាទសំទីបាទទៅដល់ខ្សែសម្រាប់អស់នេះណាសូមបញ្ជាក់សូមអត់តន់មើលសិនខ្ញុំមកសំពោះជាមេចោលបាទសូមបញ្ជាក់ចាំបងសំទីមួយទាំងអស់គ្នាមួយមកបាទអត់ណាបាទហើយទីទីបញ្ចប់នេះសំអល់អ្នកទាំងពីរណាក៏ប៉ាម៉ាក់ទាំងសងខាងដែលបានរៀបចំកម្មវិធីនេះជូនខ្ញុំពីរនាក់ហើយក៏អរគុណដល់មិត្តភ័ក្តិបងប្អូនដែលមកពីចិត្តពីឆ្ងាយទាំងអស់គ្នាចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមហើយសូមជូនពរឲ្យទៅវិញប្រកបដោយសុខសុវត្ថិភាពរកស៊ីមានបានសុខសប្បាយទាំងអស់គ្នាអរមកសុខទៅមួយទាំងអស់គ្នាមិនមកបាទតោះអរប្រោះសូមទីមកតអូនណាបាទអត់ចេះនិយាយទេបាទបត់ត្រាអូខេលើមើលអត់មានសុខអញរហូតអោះតោះអូនដល់ជើងតោះបាទជាពិសេសខ្ញុំសូមអរគុណដល់ពុកម៉ែទាំងសងខាងដែលបានរៀបកម្មវិធីមង្គលការដល់យើងខ្ញុំទាំងពីរអ្នកសូមអរគុណដល់ជួយកិត្តិយសទាំងអស់ដែលបានចូលរួមក្នុងពិធីទាំងអស់ហ្នឹងសូមជម្រាបសូមសុខសប្បាយទាំងអស់គ្នាបាទមកសុខទៅមួយទាំងអស់គ្នាមិនមកបាទអកុនហើយផងតូនចោះទេបាត់បាត់ម្ចាស់ដើមគឺលោកគ្រូណយវ៉ាណេតផ្នែកនេះបាទខាងជួរមិនចាំតែចោះបាទបាទរងជួរបាទនេះបាទមានចាក់ទឹកអាចជួរបងប្អូនអាចជួរបងប្អូនចាំបាទ
ៅចុងបញ្ចប់នេះសូមប្រសិទ្ធិពរជ័យមហាសិរីសួស្តីជ័យមង្គលវិបុលសុខជួបនឹងក្រុមគ្រួសារព្រមទាំងអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទស្សនិកជនទាំងអស់សូមជួបប្រទះតែសេចក្តីសុខសប្បាយចម្រុងចម្រើនរុងរឿងហើយប្រកបការងារអ្វីផ្សេងៗសូមឲ្យបានសម្រេចទទួលជោគជ័យដូចក្តីប៉ងប្រាថ្នាគ្រប់ពេលវេលាសូមអរគុណ។